ងារខ្ញុំបាទតំណាងឲ្យដូនតន្ត្រីប្រពៃណីថ្មីថ្មីឡើងមកសម្ដែងនៅក្នុងពិធីកាច់កាត់សពប្រកបស្រីក្មួយប្រុសក្មួយស្រីមុននឹងសម្ដែងនៅក្នុងកម្មវិធីនេះខ្ញុំបាទលើហត្ថិវ័នបន្ទន់កាយគោរពទៅដល់ឯកឧត្តមលោកជំទាវពីការទាំងពីលោកបាទទាំង4ធ្វើកិច្ចពិធីកាត់សពប្រកបស្រីក្មួយប្រុសក្មួយលោកថ្ងៃនេះមានហេតុការណ៍អីចម្លែកទៀតទៅអញ្ចឹងទេកុំឲ្យខាតពេលយូរគឺឲ្យទៅកំសងម្ដងដើម្បីមកពិភាក្សាគ្នាមើលតើថាកដាថ្ងៃនេះមានអ្វីខ្លះគួរឲ្យសង្ស័យចឹងលោកគ្រូសូមសរជំរាប ចាចាបង នេះនៅទីណាស្រង់ចរណៃ ដល់ហើយទេវតាអាយ៉ាអាយ៉ាមានកាយលឺវត្តឡាទេវសស្រីតាមានកាយនៅទេវតា ទៅតឡឡណៃទៅលំលំ យ៉ាងមិនទៅចាក់បង គុណមើលទៅមុខស្រង់ដូចកាកូតកធីងធីងមនាងអស្ចារ្យ ជួនត្រូវអត់ បីទេធីតាស្អាតម្ល៉េះ អើយស៊ីចូលមកពេញហ្នឹង បីទេធីតាស្អាតម្ល៉េះ ហើយបែបទៅមាន ចំណែកឯបងក៏ស្អាតម្ល៉េះ អូយមកពីមុខលហំទៅតា លីកាចប់បើច្បាស់កូនរោតា ចា លោកភេសុំតែបងសុំតាទៀត ចូល អាលេងបងណាកុំប្រកាន់អីឲ្យរឿងឲ្យរឿងថាគាត់អត់សូវស្អាតហ្នឹងបានព្រឹកមិញអានបាយបានតែ3ពណ៌ បាយច្រឡំតាមប៉ាខែចំនួន យ៉ាងនេះហ៎ ចា ហ្នឹងហើយទេទេណាអូន ញ៉ាំមិនតែមកចាប់ប អូ ង នមានឆ្ងល់ទេថាហេតុដូចម្ដេចបានជាបងហៅអូនឯងមកបញ្ញាប្រចាំនេះបីទេទេតា អត់ដឹងទេបង អូនឯងកាលពីល្ងាចមិនស្កាក់ទេទេស្ដេចទេវតាបានកោប្រជុំមកប្រឡងតង់ទេវតាដូចជាបងអញ្ចឹង ចាចា លោកបានប្រាប់បញ្ជាថាណាទេប្រឡងតង់ទេវតា ចា ព្រឹកថ្ងៃនេះត្រូវនាំទេកំសោមករូបបីទៅស្ថានកដា ចាបង ប្រគុណជាម្ចាស់ចុះទៅមានការអីព្រោះមានពវិសកម្មទេវបុត្របានចូលចាប់បដិសន្ធិនៅឋានកដា ចាបងទេវតា រីឯកូនកន្លោះនៅឋានកដាដែរនៅខេត្តព្រៃវែង ទឹកអូបាយនៅច្បាស់មែនបងប្អូនខាងកូនកន្លោះ ហេខ្ញុំទេវតាអាចមើលពីអតីតជាតិដឹងងាប់ហើយហើយខ្ញុំស្គាល់អាឈ្មោះកូនស្រីទៀត ឈ្មោះអី ស្រីភា ស្រីស្រីភាមិន ស្រីភា ហើយមិនទៀត ហើយកូនកន្លោះឈ្មោះលេខ យ៉ាង បើ20វែង ហើយមកបញ្ជាក់ច្រើនដល់ណាស់ ហើយខ្ញុំឈ្មោះណយ អូឈ្មោះណយ ហ្នឹងហើយណយនេះហ៎ មកពីណាវិញ មកពីទេវតាមកពីឋានលើ មកពីព្រៃវែងហ៎ មែនទេហើយខ្ញុំភ័យវែង ព្រៃវែងដែរ ហ្នឹងហើយគាត់ថាគាត់នៅស្ថកណាសានកដាមនុស្សលោកឥឡូវជឿនលឿនណាស់កណាយើងចុះទៅអត់បានធ្វើមេមួយនោះមកខុសគោលដៅលោកអាចារ្យបាននិយាយបានមានវិចារសារស័ព្ទតាំងមកព្រឹកហើយមិនធម្មតាទេ25ភាសាអូនណា អូចាចា 25ភាសាខ្ញុំដាក់ខ្លាំងដែរ7 10ភាសា ចា ហ្នឹងហើយនៅវត្តស្នាយពល ចា ហ្នឹងហើយแล้วគាត់អាចារ្យខ្លាំងជាងខ្ញុំទៀតពេលលាជំនះប្រាក់កណាយើងចុះទៅខុសដៅខាពលាកូនប្រុសកូនស្រីលើកដៃទៅបានធ្វើមេឃមើលសូមរំលឹកកូនមកសូមនៅស្កាត់ទេវស្ដេចទេវតាសូមបាត់ធ្វើមេឃណាឲ្យឃើញហេតុការណ៍ថាដាក់ មកបាត់ទៅបានរៀនបានតែតាអូលោកឯង ចောតនេះចកម្មនេះ អត់ផង ត្រីខកំពុងរូបស្រី3នាក់ ចាទេវតាហើយពីស្អាតចុងអីហ៎ អូនហើយស្អាតស្អាតណាស់ហេមានអ្នកកដាសិន ចាបង អូនហើយមានកូនកន្លោះមើល ញ៉ាំមិនទៅបង សង្ហាញឹមស្អាតណាស់លោកកូនណា អូយបាយមើលតែភ្នែកសាយលោកកុយ មិនធម្មតាទេភ្នែកនេះមិនមែនធម្មតាទេណា មិនវិញបង ភ្នែកមើលពេជ្រមើលពងណា ណែបងទេវតាបងមើលពេញខ្ញុំទទួលស្គាល់បងមើលបងបងស្អី មើលពងទាកូនអានេះកូនចាស់ទោះបីកូនចាស់ក៏ដោយក្មេងក៏ដោយគេឲ្យរកប្តីចៅក្រាស់ថ្នាក់ពលាយ៉ាងកូនមិនអញ្ចឹងមកឯងទៅមើលការឲ្យស្រឡាញ់ប្រពន្ធស្រឡាញ់ភរិយាណា អូយស្រឡាញ់ណាស់ នេះមកតាំងពី20វិញដល់វិញបងណាខំរៀនរកបានប្រាក់ខែ1800 ចា មួយខែ1800 លេបងក៏ប្រខ្ញុំមកខំប្រឹងរៀនខំផាក់ដើរទេខំត្រាស់ភ្លឺឯបានចូលទាំងវិញ អានេះគាត់ធ្វើការយប់ខែបោ ចា ហើយគ្រប់លក្ខណៈល្អណាស់ ហើយហើយបែកដល់ស្អីគេគ្នាគេគេអ្នកដណ្ដប្រុសខាងនេះអានេះគេបរិគេអេអេជីបោជីជីបោ មួយស្រីបែកហើយទេជំនួយតកាឲ្យមួយខែឲ្យប្រពន្ធ20រៀល20រៀលគេរាប់ ងាប់ឯងបងប្រាក់ខែឡើង1000ជាងហាឡើយ20រៀលធ្វើអីគ្រាន់ 20រៀលឲ្យប្រពន្ធទៅធ្វើណាំកញ្ចក់ស៊ីការគេហ្នឹងដើរចេញមួយប្តីណាពី1000ជាងគេងាប់ទូកដៃទុក អើចាចា ហើយកូនទៅមកមើលសង្គមសង្គមមកណាយើង រូបរាងលក្ខណៈណាចា ស្ដីទីពិចារទេស្ត្រីខ្មែរពេញលក្ខណៈជាស្រីគ្រប់លក្ខ ចា មាត់នឹង យ៉ាងមិនបង ផ្នែកនឹង ចា ច្មោះនឹងខ្លួនឯងទៅមើលការហើយនិយាយចាក់ប្តីឯងងាត់ចោល ចេះថាបងទៅបានស្គាល់ចំអីហ៎ មិនឲ្យចាញ់ក្នុងរឿងល្អល្អឧទាហរណ៍កាលឲ្យគេមានបិទខាងស្វាមីមកលោកពូវីជើងសាបាយផ្ទះខ្ញុំសិន ចា ហើយអូនណា ចាបង ក៏លេខគឺលោកបង3ព្រះអង្គកាលនោះមើល ញ៉ាំមិនទេចា ចំព្រោះដល់ក៏បើឃើញក្នុង YouTube ឥឡូវក្នុងពុកពុកមកកដាគេពុកពុក អត់ជំរាបណាបង ជំរាបនោះអាទៅមុនដើរតួប្រហោះម៉ូតូ អូ ប្រហោះម៉ូតូគេមកចាក់មេក្រូពុកពុកមិនទៅចូលបងតែដល់ឯងចូលបងអាសពនឹងងើបឡើងស្ទុះរត់ចោលម៉ូតូ បងប្រខាងនេះណាបង បងប្រខាងហ្នឹងគាត់គាត់នឹងគ្រាប់ប្រហែលប្រហែលមុខ គេបង គាត់នឹងបងចេះ ជីពោជី ជីពោជីពោនឹងតែហ្នឹងណា សូមអញ្ជើញបងធ្វើការ ចាខ្ញុំមកអ្នកជ្រៀង ធ្វើមាត់ តែតាពាំងពីក្តាមជើចាំតាមខ្ញុំពីដើមគេមកជាអតាពាំងពីអើយអូទឹកអរេហើយចូល DJ ហោះ please go តាពាំងពីអើយងូទឹកខ្លាចងងូបែបងបណ្ដោះអែនឲ្យបងដងពីមុខអូនដងពីក្រោយយកបណ្ដោះអែនឲ្យឃើញសាច់ទូដងយកយកយក នឹងឡើងហើយ ជួយដោះចែ ជួយជួយដោះស្អី ជួយដោះ និយាយច្បាស់មើល ជួយដោះបន្លាចែកខ្ញុំ អូជួយដោះ ហើយហើយមកហ្នឹងសង្ស័យសិលហើយ អត់បានគេងហ្មង ហើយញោមមែនទៀត វាស្អីមកទីក្រោយនោះទម្លាក់ដល់ម៉ូតូរត់ចូលគេធ្លាក់បានក្រោយគេ នៅជិតលោកគ្រូញោ ហើយបើគាត់ធ្វើខ្លួនដល់ម៉ោងណាមកដល់រោងការទៀត ប្រាប់ឡា សោះ ហើយញោម តើមានទេ បើសុំទូរស័ព្ទឆែកមានសង្សារ អត់មានទេ សុំឆែកទូរស័ព្ទ សឹមអត់មកបាត់ ដល់បាត់ ច្បាស់ហ្នឹងថាអត់មានសង្សារ មុខមាត់នេះ អត់មានទេ ហើយបសម្រំបិនស្រីទេបើសអីលេខចូលអីទៀត ទូ អីយ៉ា មើលទៅមុខបងមកមកកាន់ទូរស័ព្ទថត មិនដែរទៀត ហោះមកវូលើ អត់ហ៊ានទេមែន ខ្លាចអីនេះខ្ញុំនេះខ្ញុំនៅកំងចាញ់ហ្នឹង តូចធ្ងន់ណាស់ណា ខ្លាចស្គរហោះមក តែស្គរហើយទី2ហ្នឹង ការបងបងគាត់ អូយប្រុសទី3ស្គាល់ហើយ ជើញមក បងមិនឃើញហ្មងហើយជំនួណាបងការសុំក្រុមជើញទៀតព្រោះមិនជាប់អីទៀតតចង់មកអូមកឡើងអីមកមក ហើយមកសបាយយើងជ្រូកមក ខ្ញុំប្រាប់ទៅហើយចង់ឡើងឯងបើកាត់ដៃឯងជ័យលេ អរគុណណាស់រៀបសួរបាទឈ្មោះអីអូនឈ្មោះអីកាត់នេះក្រុមឈ្មោះអី មកម៉ាទេ គ្រូអីនៅបេទីហ៎ហ្នឹងអបតបតតាតែអរគុណណាស់មានគ្រូសានៅ មានអី មានណាតែតែចេះរួមចេះសំដែងឈុតអីហ៎ អត់ហង ចចង់ចេះអត់ អត់ បងចង់អីបងនឹកអត់ចេះចង់ទេបងណា យើងគឺជាកូនខ្មែរបរោះដើមទ្រូង5ហាត់មិនដែលណាបងមិនចេះជ្រើមិនចេះច្រៀងចេះរស់ហ្នឹងមែន បើចាំបើខ្ញុំបង្រៀនរៀនធ្វើតាមអត់ អូបកាយញាក់បងហ៎ច្បាស់ទៅហ្មងហ៎ណាខាងកណាខាងក្រោយហ៎តែគាត់ថាបាយបកាយញាក់មែនអត់ អត់ទេទីចាប្រាំ យើ ចុះពុកចេះសំដែងអត់ពុកពុកហ៎ ពុកចេះ មកមកកុំឲ្យច្រេះទេណាមកពីមកទៀតពេលនេះយើងខ្លីណាបងតោះ ហេខ្លីអីតាមការឲ្យលេង1ម៉ោងមកប្រាប់មិនគេសួរអេដូនដូនមែនទេនេះដូនតាំងពីច្រមុះដូនតាំងពីចាគេសួរពុក បាទសួរ មានពុននៅ មាន ចុះហើយថ្ងៃនេះអ្នកកដោស្រុកមានពុនគេនោះឡោះហើយស្បាត់ តែ ហើយ មានសង្សារ ចេះសម្ដែងរឿងអត់អេ អូ អត់ចេះសោះចុះខ្ញុំបើខ្ញុំបង្រៀនចង់ចេះអត់ព្រោះឥឡូវគេកំពុងវត្តអារាម3ពណ៌ស៊ីគ្នាគេចង់ឲ្យក្មេងៗចឹងឥឡូវបើសម្ដែងឈុតបានសៅថ្ងៃសៅក្រោយមួយទៀតខ្ញុំយកទៅលេងជាលក្ខណៈកញ្ចក់ហើយនឹងបានលុយហើយកាលហ្នឹងបានលុយទៀតបើចេះហ៊ានសម្ដែងតែធ្វើតាមខ្ញុំឥឡូវរឿងចេះយើងលេងរឿងមានម៉ែមានឪមានកូនមានប្រពន្ធប៉ុន្តែណាឲ្យបងធ្វើប្តីអត់ឯងបងចាក់ពេកអញ្ចឹងនេះគាត់មីមីនេះគេបានសោះមិនអញ្ចឹងហ៎អញ្ចឹងខ្ញុំចូលតែដើរតួធ្វើកូនចុះហើយកូនឯងដើរតួប្រពន្ធហើយនេះធ្វើប្តីហើយដើរតួរកតែកូនតំណើងណា អូចូលចូលអីហ្នឹងហ៎ ហ៎អត់ចូលរៀនអត់ចូលរៀនលក់ឡានលក់តិចទីអស់ហើយតែឪនឹងកាចទេណាហ្នឹងហើយអូនឯងចាំណា អូខេតបងពុកវាពុកវាផឹកមិញលោកគ្រូលោកគ្រូស្រែកណាអូនទេមកថាវាបានចូលរៀនឥឡូវពុកឯងហើយកូនមកមកបដៅទីមកពុកវា ឪកាច អឺខ្ម ដែងតា អូ សិល្បៈគេប្រកាន់ ឈប់ឲ្យហាយមកសួរចុះម៉ូតូទៅណាឡានទៅណាលក់បាត់ហើយគាត់បាត់ហើយមកជើងផុងចូលផុងតោះអាដៃចាប់សក់បាល់កូនមកទាញមកឡានទៅណាឡានលុយលក់ឡានទៅណាមកឲ្យស្អីអស់ហើយ បងវិញហាយកូនមកដែរ ហូបជើងចាយលឿន អឺអាខ្មៅឯងមកណែទីឯង គឺអាអាដាច់សាច់ពីយ៉ាបាទបាទ មកនេះឲ្យលឿនមក តែឲ្យណាសោកស្ងៀមហ្នឹងមើលថ្ងៃកាអឺហ្នឹងឯងមកជួបអញមកផ្លែកាចតាសោកអត់អត់ទេអត់ចូលកាមេរ៉ាគេមើលទូទាំងប្រទេសហោះ1 2 3 អឺអាខ្មៅឯងមកនេះជួបអញតិច អូនេះបែបពីម៉ាក់អស់វាបាទបាទ មកគៀកមកយ៉ាងបន ហេបងឯងធំណាស់ទាត់មែនតើងាប់អានេះបងធំ គេថាឲ្យទាត់ នេះអត់ទេឡាលេងតាបាទបាទ ហើយទៅណាចូលនិយាយហ្នឹង ខ្ញុំដើរលេង ដើរលេងឬថាម៉ូតូសស៊ីគ្រឿងទៀត លក់ខ្ញុំលក់ទាំងអស់ហើយឥឡូវលេងស៊ីហើយ អាម៉ូតូស៊ីគ្រឿងនឹងកាត់ទៅរកអាគេមិនកាត់ទៅរកឯងនឹងក្មេង ឲ្យឯងកាលពីក្មេងមិនលក់ម៉ូតូអស់បីមិនណែលេងនេះមកសា អើក្មេងទៅអត់ចឹង ហ៎ឲ្យកាត់ទៀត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 ជួបទៀត អស់កាទៅ អនឹងអស់សាច់រឿងអស់ត្រឹមហ្នឹង បាទ អូចាប៉ុណ្្នឹងគាត់តើហ្នឹងអត់តាហ្នឹងហើយអរគុណណាស់ហ្នឹងហើយ អរគុណច្រើន ចាប់ទៅយ៉ាងជួន តែណាគេបង តែមើលរឿងឆលហៀង អីតែទៅបង តែគូឆលហៀងបើឃើញក្មេងនេះអាយុ50ជាងកខ្ញុំ សម្រាប់បានណាបងណែ តែគាត់ឈ្មោះអីអត់ ឈ្មោះអី ពនាងលេងយឺមើលលេងស្រុកខ្មែរមើលលេងមិត្តភក្តិការកូវីដដល់ជាប់កូវីដលែងវិញលេងរួច ចា តែកសោតាមគេមានដល់ងំគេសើសើគេចេះតែចេះនេះអត់មានចេះ ចានារីទី2មកចាប់បង ទី2 ចា តួពីលពី អូអ្នកណាគេទៅបង សេល្មេ ងាប់ហើយឈ្មោះអាក្រក់ណា ហើយឈ្មោះអាក្រក់ដែរបើជាខ្មែរភាសាខ្មែរព្រោះដល់ដូចភាសាថៃហ្នឹងជួយដូចជួយដូចដល់បើខ្មែរជួយផងជួយផង អឺចានារីទី3មកចាប់បង ព្រោះខ្មែរយើងហ្នឹង អ្នកណាគេបង ម៉ែមើលយាយយាយយេ ចា អត់មានទូឯងកូនទូឯង ខ្ញុំអ្នកទាំងពីរនៅខាងនៅខាងកណ្ដាលនេះបងឲ្យសាកសមខ្លាំងណាស់អត់ត្រង់សរសើរមិនបានទេណាមកចាប់បង គ្នាណាអត់ណា ចាលោកគ្រូ ប្រុសមួយស្រីលើកដៃស្ពះចាំទៅណាណាគ្រូពូរាមសាបោះថ្លៃកាហ្វេបរ៉ែនឲ្យបកែខ្ញុំបានអត់កូនមកបានរាប់ពាន់គូហេញ៉ាំថ្ងៃសៅរ៍ជូនប្រុសមួយស្រីទាំងបីមានសម្រស់រនេះអមរាបញ្ញាដល់ព្រមហោសុខចិនរត់ព្រមមុខលៀនទៅទីណាកន្លែងណាមានខ្លាំងដោយការរីកទុកមកវិញអងឆាប់ឲ្យផ្លូវចាំហាមើលឃើញមកតាមផ្លូវមកទៅតាមច្បាប់បើបានខាតដឹងតែប្រញាប់តាក់ទងសម្អាងការបានពូមកជ្រៀងទៀតសាទុកមួយសាទុកអូអាមួយកដាវាឆាប់ដល់ពូអាំអញកើខ្ញុំក្មេងបើដាក់ដៃចុះកូនបីអ្នកនោះណាមិនឲ្យមានប្រពន្ធអស់ ចា តែកណាអូន ខ្ញុំមិនទៅ ចាំលើឯងបងប្អូនសួរដល់បន្ទប់ទឹកណាណាមក ចុះក្រោយ ចា ចា